បន្ទាយសម្ជជនក្រសួងពាណិជ្ជកម្មក៏ដូចជាក្រសួងកសិកម្មរួមទាំងសហគមន៍បាអាមេរិកបានជំរុញឲ្យបាអ្នកផលិតក៏ដូចជាកសិករសូមឲ្យផលិតនៅតាមអាមេរិកប្រកបដោយគុណភាពនិងស្តង់ដារអនាម័យដើម្បីឆ្លើយតបទៅតាមបាអ្នកបញ្ជាទិញទាំងក្នុងស្រុកក៏ដូចជាការវស្រុកដែលជំរុញប៉ារាម៉ង់ចាញ់ការតៃប្រសាឡើងខ្ពស់បន្ថែមទៀត នេះគឺជាការលើកឡើងរបស់ម न्त्री ចនគពស់រដ្ឋាភិបាលនៃសហរដ្ឋអាមេរិកនៅក្រុងទីក្រុងកម្ពុជាក្នុងពិធីកិច្ចប្រជុំពេញអង្គសហរដ្ឋអាមេរិកនៅក្រុងទីក្រុងកម្ពុជានៅថ្ងៃទី23ខែធ្នូ។ មានប្រសាទនៅក្នុងកិច្ចប្រជុំពេញអង្គលោកអូបរ៉ាឌីអគ្គនាយករងនៃអគ្គនាយកដ្ឋានជំនួយព្រឹទ្ធកម្មនៃกระทรวงព្រឹទ្ធកម្មกระทรวงស្ថាប័នពែព័ន្ធបានខិតខំរៀបចំលិខិតបដិឋានកត្យយុទ្ធពែព័ន្ធនិងបដិបដាលវិធីសាស្ត្រដាំដុះពុទ្ធកនិមអនាម័យការកែឆ្នៃការវិក្កយបនិងស្តង់ដាដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារជាតិនិងអន្តរជាតិ លោកប៉ាលើកឡើងថាអ្នកប្រកបអាជីវកម្មលើម្រេចទាំងកសិករទាំងអ្នកកែច្នៃនិងប្រតិបត្តិករចាំបាច់ត្រូវបង្កើនដំឡៃបន្ថែមតាមរយៈការពង្រឹងនិងពង្រីកខ្សែចរាចរដំឡៃលើវិធីសាស្ត្រដំណុះការកែច្នៃគុណភាពនៃមនោសម្ប័យការវិិច្ខ្ចប់ក្រោមសញ្ញាសមគលដើម្បីធានាគុណភាពនិងប្រភពតំណែងឲ្យបានច្បាស់លាស់ដែលបំពេញតម្រូវការរបស់រដ្ឋាភិបាលទាំងក្នុងស្រុកនិងក្រៅប្រទេស លោកខណ្ឌសម្បាអគ្គនាយករងនៃអគ្គនាយកដ្ឋានកសិកម្មនៃกระทรวงកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថាការដាំដំឡាអាមេរិកគឺត្រូវបានដាំដុះនៅតាមបរាខេតមួយចំនួនជាពិសេសខេតដែលបានដាំដុះដំឡាអាមេរិកច្រើនជាងគេមានតំបងឃុំរតនកិរីក៏ចេះមណ្ឌលកិរីនិងកំពតចាប់ពីឆ្នាំ2010ដល់ឆ្នាំ2020ដំឡាអាមេរិកមានផ្ទៃដីដាំដុះកើនឡើងជាលំដាប់ពី861ហិកតាដល់8008ហិកតា ហើយដំណាម៉េរិកត្រូវបាននាំចេញទៅកាន់ទីផ្សាររបស់ប្រទេសវៀតណាមថៃសាភិបអរ៉ុបស្វីសម៉ាឡេស៊ីកូរ៉េខាងត្បូងជប៉ុននិងឥណ្ឌាជាដើម។លោកបានបន្តថាដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារដែលបានទីនេះនៅសវត្ថិភាពចំណីអាហារកសិកស ოფ បានងាកមកដំណោតដំណាម៉េរិកតាមបែបកសិកម្មល្អឬ GAP ក្នុងការដំណោតតាមបែបសេរីរៀង។ សហព័ន្ធមរិទ្ធនៃកម្ពុជាដែលត្រូវបានបង្កើតឡើងនៅឆ្នាំ2019មានសមាជិកដែលជាក្រុមហ៊ុនចំនួន14និងសហគមន៍សមាគមមរិទ្ធចំនួន15ដែលមានសមាជិកដែលជាប្រតិកោមន៍មរិទ្ធសរុបចំនួន1000គ្រួសារថានៅក្នុងខេត្តកំពតកោះកុងពោធិ៍សាត់បាត់ដំបងព្រះវិហារកំពង់ធំត្បូងឃ្មុំមណ្ឌលគិរីនិងរតនគិរីជាដើមលោកម៉ាក់នីប្រធានសហព័ន្ធមរិទ្ធនៃកម្ពុជាបានលើកឡើងថាសហព័ន្ធនឹងបន្តធ្វើការសហការយ៉ាងជិតស្និទ្ធជាមួយក្រសួងពាណិជ្ជកម្មនិងដៃគូអភិវឌ្ឍសមាគមក្រុមហ៊ុននំជិន ដើម្បីជួយលើកស្ទួយវិស័យអាមេរិកកម្ពុជាឲកាន់តែមានទីផ្សារទូលំទូលាយជាងនេះ